បាទសួស្តីបងប្អូនបាទថ្ងៃនេះមកដល់មកគ្រឿងទៀតហើយឆ្នាំសូនប្រាំពណ៌សឡានស្អាតបាទប្រជុំខាងក្រោយបាទឡានធនីជូនឡានអត់មានធ្វើច្រេះខ្សៅខ្សងអីទេឡានប្រើរត់កលីឡានស្អាតទឹកថ្នាំសៀងច្រើនពុកម៉ែបងប្អូនរបស់គ្នាបាទបាញ់តិចតួចបាទបាញ់កាមកក្រោយជួសតិចតួចហើយមកជុំខាងក្រោយរបស់វាជាប្រភេទឡានស្អាតបាទយើងធនីជូនហើយចំពោះ ផ្នែកខាងក្នុងវិញគឺជាប្រភេទផ្នែកពណ៌ក្នុងលឿងបាទចង្កូស្វាយអីយើងរៀបចំរួចរាល់អស់ហើយបាទចំពួរក្លោម៉ៃអីគឺក្លោម៉ៃស៊ីន 160,000 ទេបាទពុកម៉ែបងប្អូនដែលគាត់ចាប់អារម្មណ៍ប្រភេទតូយូតាផ្ទុះបាទឆ្នាំសូន7បាទហ្វូលអបស៊ិនបន្ទង7បាទក្លោម៉ៃតិចគាត់អាចអញ្ជើញមកមើលមកគ្រឿងនេះបានបាទតនីជូនបាទខ្សែខ្សងអីគឺថ្មីបាទអត់ធ្វើអត់អីទេពុកម៉ែបងប្អូនរបស់គ្នាបាទបាទក្រុមអីញាក់សាច់បាទមើលបាទខាងក្រុមហ្នឹងតិច បាទថ្មីមែនតែនពុកម៉ែបងប្អូនរបស់គ្នាបាទអញ្ចឹងរួនរាន់ឡើងបងបងដែលគាត់ត្រូវការឡានស្អាតអាចអញ្ជើញមកមើលមកគ្រឿងនេះបានបាទ